ក្តាមជ្រក់យើងជ្រក់ពីយប់ឥឡូវយើងស្រង់មកដាក់ម្ទេសច្បាច់ក្រូចឆ្មាស្ករវិជ័យម្នាក់ជាតិជួយយកឲ្យបាយក្តៅក្តៅហ៎អឺអឺទៅបេះ បាទសូមជម្រាបជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទមកកាន់ Channel King Fishing Team រោក្រាបាទថ្ងៃនេះយើងមានក្តាមបាទដែលយើងមកទៅចាប់ពីមាត់សមុទ្រមកថ្ងៃមុនហ្នឹងឥឡូវនេះយើងបានធ្វើវាឲ្យស្អាតដើម្បីយើងធ្វើក្តាមប្រៃញ៉ាំទាំងអស់គ្នាបងប្អូននេះពេលនេះយើងលាងស្អាតហើយកាច់ថ្មងកាច់អីជើងវាខ្លះហើយយើងដាក់ចូលក្នុងប្រអប់ហើយយើងដោយសារយើងអត់មានកឡដៃទេអញ្ចឹងហើយយើងទៅដាក់អឺ តែប្រអប់ជ័រនឹងឯងបាទបើយើងមានកឡថ្មអីទៅគឺវាតំណងណានឹងឲ្យយើងលាងស្អាតហើយគឺយើងមានខ្ទឹមហើយមានម្ទេសដាក់តែប៉ុណ្្នឹងឯងដាក់ហើយយើងទៅដាំទឹកវាដាំទឹកឲ្យពុះហើយយើងដាក់ទឹកត្រីហើយដោយសារទឹកត្រីខ្ញុំតតិចទេអញ្ចឹងខ្ញុំដាក់ទឹកត្រីហើយខ្ញុំលាយអំបិលបាទលាយអំបិលចូលដោយសារទឹកត្រីខ្ញុំតិចពេក បងប្អូនដាក់ទឹកត្រីសុទ្ធក៏បានដែរបាទហើយយើងដាំទឹកឲ្យពុះហើយដាក់អំបិលខ្លះហើយដាំទឹកឲ្យពុះទៅហើយទឹកនោះឯងយើងទុកឲ្យត្រជាក់បាទទុកឲ្យត្រជាក់ហើយសំយើងយកមកចាក់លើប្រអប់ក្តាមយើងហ្នឹងហើយយើងចាក់មកឲ្យពេញមកមកល្មមក៏បានឲ្យពេញក៏បានដែរតែខ្ញុំដាំច្រើនណាស់ដូច្នេះហើយខ្ញុំចាក់ឲ្យវាពេញតែម្ដងដាក់ឲ្យពេញតែម្ដងនេះដោយសារតែអឺឆ្នាំងធំបាទឆ្នាំងធំពេកអញ្ចឹងហើយដៃម្ខាងកាន់ថតដៃម្ខាងដួសនឹងវែកចាក់តែម្ដងហ្នឹងហើយពុកម៉ែបងប្អូនពុកម៉ែបងប្អូននេះហើយគឺជាធ្វើគឺជារបៀបធ្វើក្តាមប្រៃពុកម៉ែបងប្អូនហើយនេះខ្ញុំធ្វើនៅជប៉ុនពុកម៉ែបងប្អូនអើយក្តាមនៅជប៉ុនជប៉ុនបាទខ្ញុំទៅចាប់ថ្ងៃយប់ថ្ងៃមុនណាបាទហើយតំណងនៅពុកម៉ែបងប្អូនយើងដាំយើងត្រាំចោលពីរយប់ទេទៅបងប្អូនអើយខ្ញុំនេះធ្វើឲ្យខ្ញុំត្រាំចោលពីរយប់បាទខ្ញុំយកមកហូបបាទពេលនេះយើងធ្វើដាក់ទឹកអីពេញសុំត្រូវហើយយើងដាក់ផ្លាសេទូទឹកកកទៅហើយចំណងបងប្អូនអើយបានបាយកកព្រឹកឡើងអីឬក៏ងាកឡើងអីប្រៃជូរហិលបាទអែមនឹងបងប្អូនជាមួយបាយកកក៏បានជាមួយបាយក្តៅក្តៅហិតអែមទៀតបងប្អូនបងប្អូនហ្នឹងហើយនិយាយថាជាតិហ្មងឥឡូវនេះយើងស្រង់ហើយបាទគ្រប់ពីរយប់ហើយបងប្អូនខ្ញុំស្រង់មកខ្ញុំក៏ដាក់ប៊ីចេងដាក់ស្ករហើយច្របាច់ក្រូចឆ្មាដាក់ហ្នឹងហើយខ្ញុំដាក់ប៊ីចេងដាក់ស្ករណាលាយគ្រឿងវាដោយសារតែនេះបងប្អូននេះអត់មានស្លឹកខ្ទឹមអត់អត់មានស្លឹកជីអត់មានស្លឹកជីអាណាឲ្យហាន់ដាក់ទេបងប្អូនមានស្លឹកជីអំបងឬក៏ជីអាណាហាន់ដាក់គឺរត់ទៅជាតិតែម្ដងខ្ញុំបញ្ចូលសលេងនេះក៏ចង់សក់ទាំងមាត់ដែរហ្នឹងហើយហើយយើងញិចម្ទេសហ្នឹងទៅយើងយកបាច់ក្រូចឆ្មាមកហើយយើងកូរគ្រឿងវាសពទៅឲ្យប៊ីចេងស្ករហ្នឹងឲ្យវាចូលជាតិគ្នាហើយបងប្អូននិយាយថាប្រៃមកល្មមថាប្រៃជូរហិលប្រៃជូរហិលមកដូចថាជាតិតែម្ដងជាមួយបាយក្តៅព្រឹកព្រឹកឡើងខ្ញុំដាក់ជាមួយបាយក្តៅបងប្អូននេះមើលនេះអែម នេះក្តាមជ្រក់យើងជ្រក់ពីយប់ឥឡូវយើងស្រង់មកដាក់ម្ទេសច្បាច់ក្រូចឆ្មាស្ករវិជ័យម្នាក់ជាតិជួយយកឲ្យបាយក្តៅក្តៅហ៎អឺអឺទៅបេះ